بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ចាំយើងចូលដល់ហាឌីសទី374តទៅទៀតនៅក្នុងគីតាបនេះហើយហាឌីសនេះជាហាឌីសចុងក្រោយនៅក្នុងជំពូកនេះហើយព្រោះជំពូកនេះវែងណាមានហាឌីសច្រើនអញ្ចឹងហាឌីសនេះគឺចុងក្រោយបំផុតនៅក្នុងជំពូកនេះនៅក្នុងហាឌីសអ៊ីប្នុអ៊ុមាររ៉ាឌីយ៉ាឡាហ៊ូអានហូមាកាលកានានាប៊ីសលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំយាហ្ស៊ូរូគូបារ៉ាគីបាន់វ៉ាម៉ាស៊ីយ៉ាន់ហ្វាយូសលលីហ្វីហ៊ីរកាតៃនរវ៉ាហ៊ូលប៊ូខារីវ៉ាមុស្លីមវ៉ាហ្វីរីវ៉ាយ៉ាكان النبي صلى الله عليه وسلم يأتي مسجد قباء كل سبت راكبا وماشيا وكان ابن عمر يفعله كان يمر نقرأ حديث لي تا النبي صلى الله عليه وسلم قد تو صلاة نقرأ مسجد قباء نو هاي مسجد قباء نو جمعي برمان بي قرن مدينة هاي تا جن صلاة សម្បះយ៉ាងនៅក្នុងមស្ជិដគូបានោះបានប៉ះឡាប៉ុណ្ណាខណៈដែលយើងដឹងថាសម្បះយ៉ាងនៅក្នុងមស្ជិដនប៊ីបានល្អជាងសម្បះយ៉ាងកន្លែងផ្សេងផ្សេង1000លើកលែងតែមស្ជិដមកកាសប៉ុណ្ណាអ៊ីនសាអល់ហាឌីសទាំងអស់ហ្នឹងលើកឡើងបន្តិចទីនេះចាំយើងមើលនៅក្នុងហាឌីសនេះសិនណាហាឌីសអ៊ីប្នុអ៊ុមារអំពីអ៊ីប្នុអ៊ុមាររ៉ាឌីយ៉ាឡាហ៊ូអានហូម៉ាគាត់បាននិយាយថាកានានាប៊ីសលឡាឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំយាហ្ស៊ូរូគូបារ៉ាគីបាន់វ៉ាម៉ាស៊ីយ៉ានដែលនប៊ីសលឡាហ៍អាឡៃហ៊ីវ៉ាសឡាំធ្លាប់ទៅស៊ីអារ៉ោះណាធ្លាប់ទៅលេងនៅមស្ជិដគូបាទៅស៊ីអារ៉ោះនៅមស្ជិដហ្នឹងរ៉ាគីបាន់វ៉ាម៉ាស៊ីយ៉ានដោយដើរផងអាដោយជីយានជំនិះផងនិងដើរផងណាហើយមស្ជិដគូបានេះវាមិនឆ្ងាយពីមស្ជិដនប៊ីប៉ុន្មានទេប្រហែលជា4 5គីឡូអីហ្នឹងណាអញ្ចឹងតនប៊ីទៅមស្ជិដគូបាជួនពេលខ្លះនប៊ីក៏ទៅជីសัตว์ជីអ៊ុនតើឬក៏ជីសัตว์ឲ្យផ្សេងផ្សេងទៅឬក៏ពេលខ្លះទៀតណាប៊ីសសាមក៏ទៅដោយថ្មើរជើងហ្នឹងក៏ដើរទៅសល្លឡោះហ្វាអីហ៊ីវ៉ាសឡាំនៅមស្ជិដគូបាហ្នឹងហ្វាយូសលលីហ្វីហ៊ីរកាតៃនដោយរ៉ាស៊ូលឡោះក៏ទៅសម្បះយ៉ាងនៅកន្លែងហ្នឹងចំនួន2រកាតណាពេលណាដល់គាត់ទៅលេងនៅមស្ជិដគូបាគាត់តែងតែសលាតនៅក្នុងហ្នឹងចំនួន2រកាតហើយហ្វាឌីឡាតណាសាឡាតនៅក្នុងមស្ជិដគូបាហ្នឹងគឺប៉ះឡាវាដូចជាធ្វើអ៊ុំរ៉ះអញ្ចឹងដែរណានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់នៅក្នុងហាឌីសផ្សេងក៏ថាអសឡាតូហ្វីមស្ជិដគូបាកអ៊ុំរ៉ះកាសឡាតនៅក្នុងមស្ជិដគូបានោះគឺដូចជាប៉ះឡាអ៊ុំរ៉ះអញ្ចឹងអញ្ចឹងពេលណាដែលយើងបានសឡាតនៅក្នុងមស្ជិដគូបាហ្នឹងវាបានប៉ះឡាធំធេងមែនទែនពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាតែបើមស្ជិដនប៊ីហើយនៅមស្ជិដមកកាសដែលមានកាបាស់នៅខាងក្នុងនេះណាកៅមស្ជិដហារ៉មហ្នឹងគឺប៉ះឡាកាន់តែធំនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងនៅក្នុងហាឌីសមួយកថាសឡាតុនហ្វីមស្ជីឌីហាដាអហ្វដលូមីនអាលហ្វសឡាតុនហ្វីម៉ាស៊ីវ៉ាអ៊ីឡាមស្ជីឌីលហារ៉មវ៉ាសឡាតុនហ្វីលមស្ជីឌីលហារ៉មអហ្វដលូមីនមីអាតអាលហ្វសឡាតុនហ្វីម៉ាស៊ីវ៉ានប៊ីប្រាប់ថាសម្បះយ៉ាងនៅក្នុងមស្ជិដរបស់ខ្ញុំម្ដងមស្ជិដនប៊ីណាអាហ្វដលូមីន1000សាឡាតនហ្វីម៉ាស៊ីវ៉ាឡោជាងសម្បះយ៉ាងកន្លែងផ្សេង1000ដង1000សម្យ៉ាងអញ្ចឹងយើងសម្បះយ៉ាងនៅកន្លែងយើងគ្នា
ណា1000សម្បះយ៉ាងណាមិនស្មើនឹងគេសម្បះយ៉ាងនៅក្នុងមជ្ឈិណាប៊ីម្ដងទេណាប៊ីប្រាប់មិននាប៊ីថាអហ្វដលអហ្វដលមីន1000សាឡាតហ្វីម៉ាស៊ីវ៉ាអ៊ីឡាលមស្ជីដលហារ៉មលើកលែងតែមស្ជីដហារ៉មតែប៉ុណ្ណឹងឯងមានតែមស្ជីដហារ៉មមួយគត់ដែលអហ្វដលជាមស្ជីដណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមណាប៊ីថាមិនវ៉ាសឡាតហ្វីម៉ាស៊ីដលហារ៉មហើយការសឡាតនៅក្នុងមស្ជីដហារ៉មវិញអហ្វដលមីន1000មាន100000សឡាតហ្វីម៉ាស៊ីវ៉ាល្អជាងសឡាតកន្លែងផ្សេងផ្សេងល្អជាងសម្បះយ៉ាងនៅមស្ជីដផ្សេងនោះចំនួន100000ដងណា100000នៅវិសំកថាចឹងមានអាចអល់ហ្វសឡាអញ្ចឹងសម្បះយ៉ាងនៅក្នុងមស្ជីដហារ៉ាមមកកាហើយមស្ជីដណាប៊ីនៅទីក្រុងម៉ាឌីណានោះគឺអហ្វដលអហ្វដលមែនទែនដោយឡែកនៅពេលណាដែលយើងបានទៅក្នុងបានទៅសម្បះយ៉ាងនៅក្នុងមស្ជីដគូបាក៏បានប៉ះឡើធំធេងដែរដូចជាយើងធ្វើអ៊ុមរ៉ាអញ្ចឹងនៅវិសំប្រាប់ហាឌីសឡើងណាអស់សឡាទូហ្វីមស្ជីដគូបាកាអ៊ុមរ៉ាសម្បះយ៉ាងនៅក្នុងមស្ជីដគូបាដូចជាប៉ះឡើធ្វើអ៊ុមរ៉ាអញ្ចឹងដែរប៉ុន្តែអានឹងវាមានសារ៉ាត់លក្ខខណ្ឌរបស់វាពេលណាដែលយើងទៅពីផ្ទះរបស់យើងប៉ះសិនបើគាត់នៅទីនោះណាយ៉ាគាត់នៅម៉ាឌីណាអាចថាកូនសិស្សឬមួយក៏អ្នកដែលស្នាក់នៅទីក្រុងម៉ាឌីណាហ្នឹងគាត់ចេញពីផ្ទះរបស់គាត់ទៅមស្ជីដគូបាគាត់យកទឹកសម្បះយ៉ាងទៅពីផ្ទះរបស់គាត់គាត់មានទឹកសម្បះយ៉ាងទៅដោយគាត់យកទឹកសម្បះយ៉ាងបានល្អត្រឹមត្រូវហើយគាត់ទៅនោះគឺទៅដើម្បីសម្បះយ៉ាងនៅក្នុងមស្ជីដគូបាហ្នឹងអាហ្នឹងបានប៉ះឡើដូចជាធ្វើអ៊ុមរ៉ាអញ្ចឹងតែបើតៅនឹងមិនមានទឹកសម្បះយ៉ាងទេឬក៏តៅនឹងកន្លែងផ្សេងអាចឈៀងចូលសម្បះយ៉ាងនៅក្នុងមស្ជីដគូបាហ្នឹងប៉ះឡើវាអត់បានដូចជាការធ្វើអ៊ុមរ៉ាទេសារសារៈលក្ខខណ្ឌគឺត្រូវតែមានទឹកសម្បះយ៉ាងហើយចង់ទៅសម្បះយ៉ាងនៅក្នុងមស្ជីដគូបាទៀតពេលទៅមស្ជីដគូបាហ្នឹងណាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប្រាប់ក្នុងហាឌីសផ្សេងក៏ថាអញ្ចឹងក៏ថាមិនតតហរ៉ហ្វីបៃទីثم اتى مسجد قباء وصلى فيه នៅពេលថាបុគ្គលណាហើយយកទឹកកុសលទឹកសម្បះយ៉ាងពីផ្ទះរបស់គាត់ទៅ ثم اتى مسجد قباء បន្ទាប់មកគាត់ទៅ مسجد قباء فصلى فيه បន្ទាប់មកគាត់ហើយគាត់សម្បះយ៉ាងនៅក្នុងនឹងអញ្ចឹងនិយាយថាពេលដែលទៅនេះមានទឹកសម្បះយ៉ាងទៅហើយណាអានឹងបានប៉ះឡាដោយធ្វើអមរតែបើមិនអញ្ចឹងទេគឺប៉ះឡាប៉ះឡើវាធម្មតាប៉ះឡើមិនបានស្មើនឹងប៉ះឡើធ្វើអំរោះទេប្រសិនបើយើងទៅមិនមានទឹកសម្បះយ៉ាងទេអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ទៅសម្បះយ៉ាងនៅក្នុងមស្ជីដគូបាហ្នឹងគឺជួនពេលខ្លះក៏ទៅដោយជីសាទៅហើយជួនពេលខ្លះទៀតក៏ដើរណាពីផ្ទះរបស់គាត់ពីមស្ជីដរបស់គាត់នប៊ីហ្នឹងទៅមស្ជីដគូបាហ្នឹងដោយឡាននិយាយមិនអញ្ចឹងណាប្រហែលជា4 5គីឡូអីហ្នឹងវ៉ាឡោះអាឡាំយើងហ្នឹងប្រហែលទេប៉ុន្តែមិនលើមិនឆ្ងាយពេកទេ وفي روايه នៅក្នុងសេចក្តីរាយការណ៍ផ្សេងទៀតកាន النبي صلى الله عليه وسلم ياتي مسجد قباء បញ្ជាក់ប្រាប់ថា النبي محمد គាត់ទៅ مسجد قباء كل سبت ជារៀងរាល់ថ្ងៃសៅរ៍មានថាថ្ងៃឲ្យទៅថ្ងៃសៅរ៍ النبي محمد ទៅ مسجد قباء ទៅសម្បះយ៉ាងនៅជិតនឹងហើយជារៀងរាល់ថ្ងៃសៅរ៍កាន النبي صلى الله عليه وسلم ياتي مسجد قباء كل سبت រកិបនវម៉ាឈៀនដែលគាត់ទៅជួនពេលខ្លះគាត់ជីយានជំនីជីសាទៅជួនពេលខ្លះគាត់ដើរវកានអ៊ីប្នូអ៊ុមរយ៉ាហ្វអាលូហើយអ៊ីប្នូអ៊ុមរជាសាហាបនប៊ីឈ្មោះអាប់ឌុលឡាហ៊ីប្នូអ៊ុមរណាយ៉ាហ្វអាលូគាត់ធ្វើអញ្ចឹងដែរមានថាធ្វើតាមនប៊ី صلى الله عليه وسلم
អ៊ីប្នុអ៊ុមរនេះគាត់គឺជាអ្នកដែលព្យាយាមធ្វើតាមនប៊ីគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងពេលដែលនប៊ីសល្លាមទៅសម្បះយ៉ាងនៅក្នុងមស្ជីដគូបាជារៀងរាល់ថ្ងៃសៅរ៍ក៏អ៊ីប្នុអ៊ុមរនេះទៅសម្បះយ៉ាងជារៀងរាល់ថ្ងៃសៅរ៍ដូចនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមចឹងដែរហើយអ៊ីប្នុអ៊ុមរនេះជួនពេលខ្លះក៏ជិះសត្វទៅជិះនេះជិះសត្វនេះសត្វនោះទៅជួនពេលខ្លះក៏ដើរទៅឲ្យដូចទៅនឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមចឹងអញ្ចឹងសំខាន់صحابات رضي الله عنهم من تا ابن عمر موته من ابو بكر من عمر من عثمان من علي خلفاء الراشدون انا هاي នឹងមានសាហាបផ្សេងផ្សេងទៀតក៏ពួកគាត់ព្យាយាមធ្វើឲ្យដូចទៅនឹងនប៊ីសល្លឡោះអាឡៃវ៉ាសាមព្យាយាមធ្វើតាមនប៊ីសពបែបយ៉ាងទាំងអស់ណាអញ្ចឹងកន្លែងនេះបង្ហាញថាអ៊ីប្នុអ៊ុមរក៏ធ្វើឲ្យសពបែបយ៉ាងគឺធ្វើឲ្យទៅតាមសុណះនប៊ីសល្លឡោះអាឡៃវ៉ាសាឡាមអញ្ចឹងនៅក្នុងហាឌីសដែលលើកឡើងទៅណាអសឡាទូហ្វីមស្ជីដគូបាកអ៊ុមរ៉ះបង្ហាញអំពីហ្វាឌីឡាតអសបះយ៉ាងនៅក្នុងមស្ជីដគូបាគឺដូចជាបានប៉ះឡាដូចជាទៅធ្វើអ៊ុមរ៉ះអញ្ចឹងដែរអហាដាវសឡឡោះអាឡានប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវសឡាមូអាឡៃគុំវ៉ារ៉ះម៉ាតុលឡោហ៊ីវ៉ាបារកាទូ